ស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពប្រាប់អានចាក់ថ្ងៃនេះនាងខ្ញុំភិរតនាសូមជូនកម្មវិធីផ្សាយរបស់វិទ្យុខ្មែរពិភពលោកសម្រាប់ថ្ងៃពុធ14កើតខែបោះឆ្នាំបកអត្តសកម្មពុទ្ធសករាជ2560ត្រូវនៅថ្ងៃទី16ខែមករាគ.ស.1260ចាលោកអ្នកនាងនិងបងអ្នកស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនិងបងស្ដាប់ព័ត៌មានរឿងខ្មែរ នាទីចំណេះដឹងទូទៅរៀបរៀងដោយអ្នកនាងសៀនកញ្ញាតាមដោយនាទីតន្ត្រីប្រចាំថ្ងៃបន្តមកទៀតនាទីវប្បធម៌ខ្មែររៀបរៀងដោយលោកមីសុខីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនាទីពីនេះពីនោះរៀបរៀងដោយលោកសាំសវិតចាស់ជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃរៀបរៀងដោយលោកមីវ៉ាន់ធី បាទសមគុណអ្នកស្រីឃីវរតនាជម្រាបសួរអស់លោកនាងស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានព័ត៌មានរឿងខ្មែរសម្រាប់ថ្ងៃពុធទី11ខែមករាឆ្នាំ2017នេះរួមមានដំណឹងថាអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំកម្ពុជាឆ្នោតលោកហុងពុធាបានបានដឹងថានៅតាមឃុំសង្កាត់មួយចំនួនទូទាំងប្រទេសកម្ពុជាបានទទួលពីបណ្ដឹង ពីប្រជាពលរដ្ឋជាង600ពីបណ្ដឹងនៃការបិទផ្សាយបញ្ជីឈ្មោះបណ្ដោះអាសន្នជាលើដំបូងសាធារណជនកណ្ដាលតាមឃុំសង្កាត់នេះបណ្ដោះទៅជាបោះគឺអត់មានទេណាបងហើយនៅតាមឃុំសង្កាត់ប្រមាណជា600ចំណងគឺបានប្រកាន់លោកបានបន្ថែមថាមានប្រជាពលរដ្ឋទៅមើលបញ្ជីឈ្មោះបោះឆ្នោតដំបូងនៅតាមឃុំសង្កាត់នីមួយៗក៏មានច្រើននិងក្នុងវេបសាយក៏មានច្រើនដែរ រហូតដល់អ្នកមើលក្នុងវេបសាយកូជបគេមិនដឹងម្ដងពាក់ព័ន្ធនឹងអ្នកហែកចូលក្នុងវេបសាយរបស់កូជបវិញលោកបានបានដឹងថាកូជបគ្រាន់តែដឹងថាអ្នកហែកចូលវេបសាយនៅក្រៅប្រទេសហើយគោលបំណងនៃការហែកនេះគឺគ្រាន់តែជាការរំខានប៉ុណ្ណោះប៉ុន្តែបញ្ហានេះបានត្រូវគណៈកម្មាធិការជ្រៀបចំកម្ពុជាឆ្នោតបានពិភាក្សាជាមួយក្រុមហ៊ុន ហើយគ្មានការហិច្ចចូលទៀតឡើយសូមបញ្ជាក់ផងដែរថាគណៈកម្មាធិការជ្រៀបចំកម្ពុជាឆ្នោតបានបិទផ្សាយបញ្ជីឈ្មោះបណ្ដោះអាសន្នជាលើកដំបូងនៃឃុំសង្កាត់ទូទាំងប្រទេសបានធ្វើឡើងកាលពីថ្ងៃទី3ខែមករាឆ្នាំ2017មានចំនួន7លាន8សែន5ម៉ឺន5,612នាក់និងបញ្ជីឈ្មោះអ្នកដែលត្រូវលុបចេញជាង300,000នាក់ ហើយការប្តឹងតវ៉ាឬប្តឹងជំទាស់លើបញ្ជីបោះឆ្នោតដំបូងទៅក្រុមប្រឹក្សាឃុំសង្កាត់វិញមានរយៈពេលដប់ថ្ងៃកាត់ចាប់ពីថ្ងៃទី4ដល់ថ្ងៃទី14ខែមករាឆ្នាំ2017ការដោះស្រាយបណ្តឹងដោយគណៈកម្មាធិការជ្រៀបចំកម្ពុជាឆ្នោតមានរយៈពេល5ថ្ងៃគឺចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23ខែមករាឆ្នាំ2017បានលោកអ្នកសាវឿនអគ្គស្នងការនគរបាលជាតិបានព្រមានថា ចាប់ពីពេលនេះតទៅលោកនឹងចាប់បញ្ជូននគរបាលដែលបានប្រព្រឹត្តអំពើពុករលួយនិងនគរបាលដាក់កងត្រួតពួនស្ទាក់ផាប្រជាពលរដ្ឋយកលុយខុសច្បាប់ទៅកាន់អង្គភាពប្រជាអំពើពុករលួយដើម្បីបន្តនីតិវិធីស្រាវជ្រាវរកផតតាងបន្ថែមរួចឲ្យតុលាការកាត់ទោសទៅតាមច្បាប់ លោកជ័យជាដែនរាយការណ៍បន្តអគ្គស្នងការនគរបាលជាតិព្រមមានថាចាប់ពីពេលនេះតទៅលោកនឹងចាប់បញ្ជូននគរបាលដែលបានប្រព្រឹត្តអំពើពុករលួយនិងនគរបាលដាក់កងត្រួតពួនស្ទាក់ផាកប្រជាពលរដ្ឋយកលុយខុសច្បាប់ទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយដើម្បីបន្តនីតិវិធីស្រាវជ្រាវរកផតតាងបន្ថែមរួចឲ្យតុលាការកាត់ទោសទៅតាមផ្លូវច្បាប់ ក្នុងពិធីប្រកាសផ្ទេរភារកិច្ចនិងបំពាក់ឋានន្តរៈសាជូននាយនគរបាលថ្នាក់ឧត្តមសេនីយ៍នៅតាមនាយកដ្ឋាននិងស្នងការនគរបាលតាមខេត្តមួយចំនួននាប្រតិថ្ងៃទី6ខែមករាឆ្នាំ2017កន្លងទៅនេះលោកនេតសុវណ្ណបានបន្តទៀតថាកន្លងទៅប្រធាននាយកដ្ឋានមួយចំនួនបានកាត់ប្រាក់បៀវត្សពីមន្ត្រីថ្នាក់ក្រោមដូចជាកាត់របបប្រេងសាំងរបបប្រាក់បេសកកម្មនិងប្រាក់របបនានាទៀត លោកក៏បានប្រមានដល់នគរបាលចរាចរណ៍ដែលដាក់កងត្រួតស្ទាក់ផាកពីនៃយកប្រាក់ពីប្រជាពលរដ្ឋខុសច្បាប់ផងដែរនេះបើតាមគេហទំព័រអគ្គស្នងការនគរបាលជាតិនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាលោកព្រាបកលគ្រប់គ្រងចំពោះចំណាត់ការប្រមាននេះតែលោកថាដើម្បីឲ្យការទប់ស្កាត់អំពើពុករលួយក្នុងជួរនគរបាលឲ្យមានប្រសិទ្ធភាព ត្រូវមានមនយន្តការបន្ថែមទើបចំណាត់ការនោះមានប្រសិទ្ធភាពយើងត្រូវមានយន្តការត្រួតពិនិត្យយន្តការទប់ស្កាត់ដើម្បីធ្វើម៉េចកុំឲ្យគាត់នឹងប្រព្រឹត្តអំពើពុករលួយបានហើយបើសិនជាគាត់ប្រព្រឹត្តយើងមានភស្តុតាងមានព័ត៌មានគ្រប់គ្រាន់ដើម្បីចាត់វិធានការតាមផ្លូវច្បាប់ការទប់គាត់បើសិនជាគាត់តែមានចោលនឹងគឺនឹងថាមិន
ลูกเปรียบกอลศักษาคืนเตียทาขนงระยะเปจองกรอยนิกาประพฤติอมปื้อปกรลุยตรงเตรโต้หะทอยจ้อแต่ลูกทาปกรลุยตรงเตรทอมมันเมียนกากายปลายหนุ่ยตีปกรลุยจุ่มคอตรงเตรโต้นี้เมียนกาทอยจ้อหวยกับสวามาเลยพอโดยเจ้าในโรงเรียนขับน้ำคืออะไรเงี้ยบ้านเสือเปิดกุศลกายในสุริศราชจ้อไอ้นั่นคือนะเมียนกาทอยจ้อ ประเทศเป็นหนึ่งปีใบชนะพ้นยืนคืนการเงินการหอยจ่อแต่ตัวปกรุลุยจงเตรียมท่อมยืนเหมือนตอนคืนยืนถึงยาทอยจ่อเตะรบายการรบอังกาตำลับเพียบอันตรายเจียดบานบางแห่งทานในชนะปีปอนอปรามกัมพูเชียจบจำนวนธนบรอยหาซับขนมจำนวนประเทศมรอยหกสับประบายได้เชียจำนวนธนอักกรในอำเภอปกรุลุยประเทศอังกฤษประชังอำเภอปกรุลุยลูกอัลมยืนเตียงทรวบไทยทากระซูมหาเต้ คือจีสถาบันได้เมียนกาประพฤติอำเภอปุรุลุยคลางยิงเกปนตายลูกเปรียบกอลอาอังทาประปอนยุติทวตุลาการปุรุลุยเลดมุ้ยจำนายกระทรวงมหาดไทยปุรุลุยลำดับเลดปีขยมเจจิแดนวุชุคมาพิภพโลกทั่วสกเดริกาอัลโลนันนี้มันสับปิชูขมาพิภพโลกจิติเมตรัยปอริเบริกมันเป็นนี้สมัญจอบใต้ตรำไหนบาสดับตามโมบายโฟนสรวมอย่างได้ เราเป็นรัฐเพื่อดำเนินตามรถยนต์แบบบอบรรดาสนับบรรดาเอาล่ะในนี้จิตที่เมตไตรสกายนี้โลกมนจำราญเรากรองดอลลาร์สหรัฐเท็กซัสบานตุลซับมักปรับคำทาโลกสมโจชิสมาเช็คมูลนิธิขมาปิภพโลกมวยเพียหุ่นหายหนึ่งจุ้ยวิชุขมาปิภพโลกมาร้อยดอลลาร์ยังมีอาตอไปร้อยงานจนตอไปร้อยให้ว่าปีร้อยบอลตะโต มือที่เต้าไอ้ยังก็มันเท่ากับไอ้ได้ดักสำหรับช่วยหมายเลี้ยงนะยังมาช่วยมาช่วยหายยังช่วยบางไอ้ได้นะสมัยว่าอยากช่วยตัวเราโยอยากช่วยตัวเราโยแต่บางคนนั้นเนี่ยช่วยตัวเราโยช่วยนั้นก็มาบางไอ้บ้าไอ้บางไอ้เคยกายจุดมันหยกมันหยกตัวเลยเนี่ยมันโกรธนะไปเข้มส้มออกก้นโลก จำรานดาวกราวปีปรับทาโลกบานพญาลุยหมอกโจรวมจรณาทวดดำนาชพตะการตื้อขังการบ่อยยิงยำฮาเลยได้เป็นแท้คือมูลนิธิขมาปิภพโลกมันเวนเจียจรณาตะไวยวนหรือใส่เด้ภาษาเถื่อบ้านกันตะภาษาว่าผู้เวียเวียชพมาตื้อขังตะโบงตื้อขังเล็กให้ได้มาเล็กมันจะขมาเยอะมันชพตะตื้อขังการไวไปกับว่าผู้เวียวิ่งมาดองมาย้ำทากูแต่เฟอร์ว่า ก็แหละท้าเมจิกาโยซับกันดาทไงตรองเยิงประมาณตันดับเรียนเนี่ยตัววัยเบียเมกาเตอร์ละปูเยิงเพื่อครวนจินนินจาถึงออกเนี่ยว่าเตอร์อากอเวออะไรเหมือนบานบ้านกราวปีโลกมนจำรานโลกปรับทาสมจูรวมมูลนิธิขมายภพโลกหนึ่งหาย โลกก็ปรารถนาจองสู้ปีตุรซับมาจะหางโดนัทดักย้อมบานโคสนาทาเกเมียนห้างออยจูลออยจิวออยเซงออยติงหรือไอ้นั่งบานเอาเต็กซัสคือเงียบระบอลโลกจำรานปรารถนาจองเจียบปีสกได้ลมอัดมาคย้อมก็บานปรับเตาโลกจำรานทาสมออยเตะตงหนึ่งโลกเจ้าสุพอลเล็กปรำปีร้อยดับบุญ ปรำใบร้อยเจ็ดสิบประมุ่ยแปดสิบปีสายสิบใบมาลองทิศปรำปีมุ้ยบุญปรำใบปรำปีประมุ่ยปรำใบปีบุญใบไรสมเตโตมันเนี่ยเทียบกับวันโลกชุกสมเอื้อนบ่าเล็กปีร้อยดับบุญปรำปีร้อยประมุ่ยแปดสิบปีดับมาลองทิศปีมุ้ยบุญปรำปีโซนประมุ่ยปรำใบปีมุ้ยโซน บ้านเนี่ยตั้งปีเมียนหางโดนัลเมียนหางโดนัทเมียนโดนัลทรัมเด้เมียนหางโดนัทล้อว่าล้อหรือออยจูหรือไอ้นั่งแต่เตะตรงนี้เต้าสมเจยซัวบ้าได้สไรมาโลกจำรานคนไอ้นึงโลกก็เมียนหางโดนัทได้เฮ้ยเข้มซัวโลกทาตาเฟอร์โดนัทนึงเนื้อที่ล้อโดนัทนึงอ่ะโลกก็ปรับไอ้แจ เราได้ยกเราได้ยกต้องโกรธจะให้ตัวรัวที่ทำมาลุ้นมาไงวะมาไงมาไงมาให้เจ้ากาโดนนั่นนั่งไว้เรามองบัดเยอะไงจะหลงเงี้ยให้ตัวเป็นยี่วันเป็นไอ้ตัวรอมบานต่อ
ដែលសពថ្ងៃនៅក្នុងរដ្ឋបីហារបស់ប្រទេសឥណ្ឌាបាទដល់អញ្ចឹងទៅព្រះអយ្យកាព្រះភគិនីគឺក្មួយព្រះមហាក្សត្រហ្នឹងក៏នាំចៅទៅស្រុកឥណ្ឌា
ទៅនាឡន្ដាហ្នឹងហើយព្រះរាជកុមារតូចហ្នឹងព្រះអង្គម្ចាស់អាយុ3ខួបហ្នឹងក៏ចាំបានស្គាល់ប្រាប់ត្រូវកន្លែងអស់កន្លែងណាកន្លែងណាធ្វើស្អីធ្វើស្អីហ្នឹងជារឿងដែលអស់ចាបាទដូច្នេះឃើញថារឿងស្លាប់ទៅហើយកើតឡើងវិញហ្នឹងវាមានមែនព្រោះមិនដឹងជាបដិសេធដល់ម៉េចបើក្មេងតូចមួយ ปรับท้าปิจิตมุ่นกิจตรอบการเชิญใจจะให้อาการในแบบนี้ก็มีจราดองจานกันหลายหายยังมันอายปฏิสัยบ้านท้ามันมีเรื่องอ่อนหนึ่งเต้จะพวกปู่ประจำประเทศเกี่ยวกับโซเชียลแต่มีแนวคลาสเกี่ยวกับเจือได้กันตะเกียอธิบายเพลงปีข้างพุทธศาสนาเยอะที่มันเชื่อท้าชีวิตมนุษย์เยอะเวียเจียวัตจักรวิลวอลหนึ่งการจักรชื่อสลับการจักรชื่อสลับ มาลดในเนียงเมนสตับจิตีกรุบกรับอ่านไงนี้เม็ดเนี่ยสตับเนาอัลมานบานเซเซมาออกกุนขยมได้กาปีไงมุนบานเยปีกุนปริยาวในกาเดพียงตัวคางเชวงเนสเรย์บานปรับทาทรับแต่ชอลเซียจงจะอังยมนี้ขางสตัมได้ซาเนสเรย์เมียนตุ่มรวบเดพียงสตัม ตัวเป็ดอัลมองกีธาประหารจีเมียนกลัวเมียนทมอนกนองปูเรียนแต่ทอดเอ็กซ์เรย์จานดองหายก็เหมือนเคยเมียนเอาไว้ซะไอ้แล้วเด็กเพียงช่วยมือยุบซับแต่เมียนอารัมธาทู่เหมือนชอลโดยมุนเตียบาดจำสมจูรุมเตรอจีมวยหนึ่งเนี่ยไซบานิเจวิธีช่วยบำบัดเพียบเหมือนสกสรุลขนองเรียงกายบา บาดไงนึกจำเป็นโยธาแบดโดงกระไดกระเปะลุมเปงปวเวียนทมมาสัตว์ตะนาวค้างนาวค้างช่วยในเรียงกายเยิ้งโดยใช้บาสันจะเยิ้งเด็กเพียงช่วยเวลาอ้อยังเด็กเพียงสตัมบาดตาเยิ้งเด็กเพียงสตัมเวียเวียพิวบาเวียพิวมา มาคังบาสันเจกระเปะนั่งเป็นผักกับให้เวตามบ่มปองอาหารตึกขนมกระเปะบาอาซีดนกขนมกระเปะนั่งรุมเรียนั่งเวไอโฮจราลังมาเลอบานเฟอร์เอาไอชื่อจบจับขนมครุ่นบาอย่างหาว่าเนี่ยหาดเบิร์นนะไอการรุมเรียนฮะก็เฟอร์เหมือนบานละอ๋อมันโดยเยิ้งได้เพียงช่วยบา เป็นช่วยการรุมเรียหาพ้องให้ช่วยเรื่องกาสมนอลาฮาใส่ใส่หนึ่งบางชาวบ้านเย็บปิดไงบนหายตอนนี้ชมสมบรรทออันสมไรประจำทั้งไงระบอบโลกบองมินชนหรือลูกตารวมฤทธิ์เม็ดปียูเวเวอามีดองฟอนส์ระบอบสมได้เซียนุและปิดท้ายนี้คือเจลิคัตระบอบโลก สเซตการหุ่นไซน์ดาวลงอินชอนมันเอาเกตยอเวียท้าที่เปรียอาทิเรกบางสมัยฉบับบันอ่านดาวประโยคท่าสะเซร์โรนเอาประเทศบรังเมียนสัสตราจาโปลิเทคนิสยาจูนมอมเกลากอดอลเบย์เซนจงกัลเรียนนอมุสกูมาตรงนี้ยอมอ่านท่า วิเชียกอเหมือนเต้นกับทาเซกลากอได้บ่ากับตาเซอซอปบาอันสมภัยโตบาดกลากอดอลเบย์เซนจงกัลเรียนในมอสโกบานโจรวมประชุมกัมพูลนกรงกันตงการูเรทเพื่อปรุงแต่งไทยคือเวียกบัตกาสัญญาหรือบ่อากรเปอร์พัมบันดงต่างสรงบาดตอนนี้เจียสำเน จะเป็นต่อหรือเปล่าโลกเงินโชนแต่เซมันเซาเจียนเวะมันเมียนเวะมันเอซูอัวบาปบาอันบ่ากับบรรทายเขมบานเจียสัญญาทาอันให้สมอันเจริญจงกราวเดี๋ยวเจ้าไปเพราะโลกในเนียงอันคนไอเงียยอลเจียงกันเมียนเปี้ยนเอาขนมปังไตส์เอาขนมวงกระจอกนู่นจานเป๊ะบ่าดิฉันได้ดับเต้ามันดังเรื่องแต่ยวนเมียนจำนวนประมาณเดือนกบาลในกัมพูชาสักไงจงตัวสวัสด์ ชนะมาปันบุญร้อยแปดสับสมัยต่อสู้ไตรเพกีสมัยเอวเปรียบเทียนฟงเซนเป็กบันเมียนบรรทุนเอาตีกรองปารีเอาเซมินแอร์มวยเอากรองปารีท่ายวนเมียนมวยเลียนกบ่าวลงตาเซินซานท่าเมียนมวยเลียนกันละ
នៅឯអ្នកលឿងនៅទសវត្សឆ្នាំ 1990អតីតទូតលោកប៊ីនដ្រាបានសរសេរថាយួនមានជាង4លានក្បាលហើយព្រះអង្គម្ចាស់អនុជប្រមនិយ្យសីហមុនីនរិន្ទ្រាពងហៅកហេថាមានយួនជាង4លានក្បាលដែរ នៅខែមករាປີ1516បណ្ឌិតច្បាប់លោកឌីការ៉េតបានប្រាប់វិទ្យុខ្មែរមួយនៅសហរដ្ឋអាមេរិកថាយួនមានជាង6លានក្បាលបើរាប់នឹងចិនជាង1លានអ្នកទៀតផងខ្មែរខ្លាយទៅជាជនជាតិភាគតិចទៅហើយនៅក្នុងប្រទេសរបស់ខ្លួននេះជារឿងធំចម្បងកើតមកពីប្រាំពីរមករាឆ្នាំ1979ព្រៃព្រឹក្សាស្ទើររលាអស់ បាអធិរាជអតីតនាយករដ្ឋមន្ត្រីលំដាប់ថ្នាក់ទី2ព្រះអង្គម្ចាស់រណរិទ្ធរដ្ឋមន្ត្រីទី1នៃរដ្ឋាភិបាលក្បាលព្រែករមុករដ្ឋស្ដីទី បាទជាអត់អាចចេញរីផតចង់អល់ភត្រាអធិរាជថាជាមេក្រសាកັບបំផ្លាញព្រៃប្រឹក្សានោះឡើយមេធម្មនៈឈ្មោះហុកឡងឌីត្រូវងាប់តៃហោងដោយធ្លាក់កប៉ាល់ហោះព្រះសំបុត្របន្ទិញលោកស្គាល់ណាស់អង្គញាឃាតកោប្រៃនានានោះធ្វើតាមសម្ដេចអើវិជូអាស៊ីសេរីអេអេហ្វអ៊ី VOA ខ្មែរពិភពលោកពិតជារដ្ឋាភិបាលសម្លេងអធិរាជខែវិជ្ជាការទី15ព្រំក្នុងឱកាសបុណ្យឯករាជ្យ9វិជ្ជាការថាធ្វើតាមសម្ដេចអ៊ូស្រឡាញ់សម្ដេចអ៊ូរហូតលាមេដាបេដាទៅតាមនៅពេលកាំងក្រោយ15មីនា1970ស្កលទឹកប្រទេសស្រឡាញ់រាជកូនចៅនៃការសម័យសង្គមរាស្ត្រនិយមរបស់ព្រះអង្គ ឆ្នាំ1960បណ្ឌិតផ្នែកសេដ្ឋកិច្ចបានពីស្រុកបារាំងតែមិនយកទៅជួយកសាងស្រុកទេបែរជាទៅបង្កើតកសែតលុបសេវតើវាប្រហារសង្គមរាស្ត្រនិយមទៅវិញដូច្នេះប៉ូលីសស៊ីវិលក៏បានចាប់សម្រាតខោខៀវសំផនហើយនាយករដ្ឋាភិបាលឈ្មោះភូព្រឿងក៏ត្រូវរដ្ឋសភាក៏ហៅទៅសួរបំភ្លឺលើរឿង ឧបតហេតុសម្រាប់ខោឃីវសំផនតាមផ្លូវពេជ្រចិនធ្វើឲ្យនិស្សិតបញ្ញវន្តរំជើបរំជួលខ្លាំងក្នុងរឿងនោះហើយរដ្ឋាភិបាលភូព្រឿងក៏ត្រូវបង្ខំចិត្តលាចេញពីតំណែងទៅក្រោមការដឹកនាំរបស់អធិរាជនាយកនៅថ្ងៃ10កក្កដាປີ1916វីរៈសាស្ត្រាចារ្យបណ្ឌិតកែមលីបានត្រូវឃាតករបាញ់សម្លាប់ យ៉ាងខូខើពេលកំពុងពិសាកាហ្វេពេលព្រឹករហូតដល់7មករាປີ1917ជិតខួបទី6ខែហើយក៏នៅតែអត់ដឹងថាអាណាជាមេឃាតករកលាហោមសខេងរដ្ឋមន្ត្រីមហាផ្ទៃជាក្រសួងទទួលខុសត្រូវបានបដិសេធមិនទៅឆ្លើយតាមសំណើសំណួរអ្នកតំណាងរាស្ត្រនោះទៀតផង ខែតុលាឆ្នាំ2009បានតូតចត់ម៉ាយអ្នកតំណាងសំរងស៊ីសរសេរថ្វាយថាមានរាជកូនចៅគេចាំធ្វើបាតុកម្មប្រឆាំងថ្ងៃយាងត្រឡប់វិលពីក្រុងចិនមកដល់ពោជិនតុងរបស់ព្រះអង្គការបញ្ជ្រាបរឿងនេះហើយក៏សម្រេចប្រទេសយាងចូលនិវត្តឬត្រែតឈប់ធ្វើស្ដេចផែនដីភ្លាមនៅចុងខែធ្នូឆ្នាំ2017រាជរាប់ម៉ឺនសែននាក់ បានធ្វើបាតុកម្មអាហឹង្សាដឹកនាំដោយលោកសំរងស៊ីនិងកឹមសុខានាំគ្នាស្រែកថាហ៊ុនសែនអើយចុះចេញទៅអ្នកពូកែស្រែកឮខ្លាំងជាងគេគឺកញ្ញាធីដែលខ្លាយទៅជារឿងចៅនឹងតាបានទទួលដុល្លារពីតាដល់ទៅ1លានរហូតដល់កំភ្លើងវិញកំភ្លើងខ្លីសម្រាប់បេសកកម្មធំៗទៀតផងប្រសិនបើអ្នកនាំពាក្យជំនួយការសុខអេសានឈៀងវុនឬ ផៃស៊ីផានយកកំណាបអត្ថបទរូបថ្លុកជាសត្វដេរិឆានឆ្កែស្វាសេសឹងសម្លេងវិទ្យុខ្មែរពិភពលោកនិយាយដោយលោកសានសុវិតថ្វាយជ្រាបនោះព្រះអធិរាជ Facebook
ពេជ្រជាមិនត្រឹមនៅដល់ប្រជជនកៅសិបប្រាំបួនវស្សានោះឡើយច្បាស់ជានឹងធ្វើតាមសម្តេចឪខ្ញុំហើយហ៊ុនម៉ាណែតជាកូនយួននៃឌីកថរឬកូនព្រះអធិរាជលោកទៀងរិទ្ធអ្នកត្រាប់ស្កលរសជាតិគុកព្រៃសនិរទេសខ្លួនសប្តាហ៍នៅសហរដ្ឋអាមេរិកទើបតែនឹងលាតត្រដាងជាថ្មីបន្តពីលោកប្រេឌីយ៉ាង ដោយលោកប៉ាងសុខឿននៅស្រុកស៊ីអែតបានផ្សាយព័ត៌មាននេះមុនគេសម្រាប់បញ្ចប់ព័ត៌មានធ្វើឲ្យខូចកិត្តិយសសម្តេចព្រះអធិរាជនិងជំទាវធំការធ្វើវិភាគឈាមADN DNA ដោយលោកកូនផ្កាយ3ចេញពីសាលាយោធា West Point ក្លាយទៅជាមិត្តរួមអាវុធស្កលមិត្តបងអៀងសេរីគៀតឈុនប្រពន្ធយួនបានគ្នានៅប៉ារីមានលោកដុកទ័រអ៊ុំណាល់អ្នកសរសេរសិភៅអងមេដេសាំងឆេលេខ្មែររូជស្កលដឹងច្បាស់ជាសាក់សីមិត្តហៅណាំហុងជួនមុំជួនប្រសិទ្ធចែមស្ងួនចែមវិជាសេងចុងកៅស៊ីសវ័តអៃរ៉ាវ៉ាត់ឬមុច មិត្តនឹកឈឺមមិត្តសៃហមូនីហៅអាតូក្យូក្លាយជាព្រះមហាក្សត្រមានអំណាចចាំតែប្រទៀនបហលេខាប្រថាត្រាដោយការលើកលែងទោសអ្នកនេះអ្នកនោះឧទាហរណ៍ករណីកឹមសុខាជាដើមបើអធិរាជមេត្តានាំក្រឹតថ្មីដើម្បីលើកលែងទោសអ្នកពពន់រឿងស្នេហាកឹមសុខាឬក៏ករណីនិស្សិតកុងរៃយ៉ានិងអ្នកស្រីបង្កក់ទេវនី ព្រះបរមនាថក៏ច្បាស់នឹងប្រទៀនជាថ្មីឲ្យហើយនឹងដោយតាំងពីថ្ងៃទី2ធ្នូឆ្នាំចាស់សម្តេចអធិរាជនាយកនិងអ្នកតំណាងរាស្ត្រកឹមសុខាដៃគូចរចាថ្មីជំនួសស្យ៉ង់ពូរ៉ាងស៊ីអោរើយកុំបើហឺនមានចក្ខុវិស័យយល់ស្របដោយគ្នាក្នុងរឿងព្រីវេស្នេហាតារាគុណពិសិដ្ឋពលកាឬក៏ស្រីមុំជាងកាត់សក់ក្បែរវិមានឯករាជ្យ សូមមេត្តាមានចក្ខុវិស័យរួមលើរឿងអាយុជីវិតជាតិប្រាប់កពើយួនចំនួន 100,000 ក្បាលឲ្យលែងឋិតនៅពីលើព្រះកេសាចាប់ពីខែមករាពី2017ឆ្នាំសកលនេះតរៀងទៅកុំឲ្យបណ្ដាំអាហូជីមិញរស់មានជីវិតអមតៈទៀតបាទគួរពុំគួរបកូនាសូមព្រះមេត្តាអនុគ្រោះទូលបង្គន់ងិនឈូន ตัวตารวมฤทธิ์ฟิดาลดีควาเปร์นรดัมสีหนุบ้านจับไปยมไงกล้าเลยอ่านนะเพราะตะเซมาอดเมียนบาลเมียนกันตุยไปว่าแต่ละจำเตียถัดกับจำนี่เยปิเซ่บ้านเทปตะบันแบบนี้กูแต่อ่านคนเองเติบยวลบ้านอ่านลุนเนียงเมนสตับจิตีกรุปรับอ่านทั้งไงนี้ មួយដារាវីនៃចលនាខ្មែរជួយខ្មែរបានផ្ញើវីដេអូឃ្លីបមួយមកឲ្យខ្ញុំមើលអំពីដំណើរជឿនលឿននៃការសាងសង់សាលាបីបន្ទប់ឲ្យក្មេងៗនៅព្រៃឡង់ហើយភូមិស្រង់ឃុំរៀបរយស្រុករវៀងខេត្តព្រះវិហារឲ្យបានមានកន្លែងរៀនសូត្ររួមនឹងគេផងបើឃើញថាការសាងសង់នេះជិតរួច សេចក្តីអហើយកំពុងតែប្រក់ដំបូលសង្កសីគេសម្រេចថានឹងមិនសាងបណ្ណាល័យវិញដោយយកប្រាក់1,000ដុល្លារសម្រាប់សាងបណ្ណាល័យនឹងមកបង្គ្រប់តម្រូវការសាងសង់បន្ទប់រៀនបីបន្ទប់និស្សិនព្រោះថាខាងរដ្ឋាភិបាលគេក៏ទើបតែនឹងភ្ញាក់ពីដំណេកហើយក៏សន្យាម្ដងទៀតថានឹងមកសាងសាលារៀនឲ្យក្រោយដែលបានសន្យាមកច្រើនឆ្នាំហើយ លោកដល់ឃើញអ្នកស្រុកគេនាំគ្នាសង់ដោយខ្លួនឯងទើបចង់មកជួយហើយនឹងមកពីចិត្តបោះឆ្នោតចិត្តអីផងក៏មិនដឹង
បាននិយាយពីចលនាសង្គ្រោះខ្មែរដោយខ្មែរនេះមានច្រើនក្រុមប្រព្រឹត្តប្រព្រឹកមានទាំងក្នុងស្រុកទាំងក្រៅស្រុកមានទាំងជួយសង្គ្រោះដោយចិត្តបរិសុទ្ធប្រោះត្រមមើលរដ្ឋាភិបាលដេរិឆានវាបណ្ដាលបណ្ដាលឲ្យខ្មែររស់នៅយ៉ាងវេទនាតទៅទៀតមិនបានហើយក៏មានទាំងក្រុមបិសាចខ្មោចឆៅខ្មោចឆ្អិនដែលបន្លំខ្លួនធ្វើជាមនុស្សចិត្តធម៌ធ្វើជាព្រះតែមែនទែន វាគឺជាបិសាចវាមានបំណងអាក្រក់គឺធ្វើដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនពួកវាសោះនឹងក៏មានបារាំងអាមេរិកអង់គ្លេសខ្លះអូស្ត្រាលីផងបានទៅជួយក្មេងៗអាណាថាតែទីបំផុតបែរជាយកគ្នាទៅរំលោភផ្លូវភេទបាទព្រោះពួកវាគឺជាពួកអាពេដេឆ្កួតកាមនឹងកូនក្មេងនឹងក៏មានអាពួកអស់នេះបើនៅប្រទេសដែលគេកាចមែនទែន គេចាប់ពួកវាបានគេគ្រាវវាដោយគោដោយក្របីអញ្ចឹងបាទដោយគ្រាវជ្រូកយើងអត់មានទុកឲ្យនៅធ្វើព្រះផ្ដាអញ្ចឹងបានតទៅទៀតទេបាទកាលពីថ្ងៃមុនខ្ញុំបាទបាននិយាយពីក្មួយអានតូនីស៊ូនៅឈីកាហ្គោដែលជាប្រធានអង្គការ KHK ឬ Khmer Help Khmer ព្រោះលោកក្មួយបាត់សំឡេងទៅយូរ ខ្ញុំបានឃើញសកម្មភាពរបស់អានតូនីស៊ូនៅលើទំព័រ Facebook របស់គេហើយឃើញថាគេសរសើរខ្លាំងណាស់អានតូនីស៊ូបានធ្វើឲ្យអង្គការ KHK មានគេស្គាល់ច្រើនទាំងនៅកម្ពុជាទាំងនៅសហរដ្ឋអាមេរិកគឺនៅរដ្ឋ Illinois ជាពិសេស KHK មិនត្រឹមតែជួយខ្មែរក្រីក្រឲ្យមានទឹកស្អាតបរិភោគ ដូចជាជីកដងហើយនឹងមានសាលារៀនរៀនដូចជាធ្វើនៅខេត្តស្ទឹងត្រែងដល់បីបួនឆ្នាំមកនេះប៉ុណ្ណោះនោះទេតែក៏បានជួយផ្ដល់អាហារដល់ពួក homeless ពួកគ្មានផ្ទះនៅនឹងជនក្រីក្រអាណាថាអាមេរិកាំងស្វែងខ្មៅនៅឈីកាហ្គោនោះទៀតផងបាទក្រោយមកនេះក៏មានអ្នកណាក៏មិនដឹងបានបង្ខូចឈ្មោះលោកអានតូនីស៊ូ ថាឥឡូវនេះលោកខ្លួនឲ្យពួកអាខ្វាងទៅហើយកាលពីម្សិលមិញអានតូនីក៏បានទូរស័ព្ទមករកខ្ញុំជូនប្រជាជនថ្មីហើយគេប្រាប់ខ្ញុំថាមានពួកខ្មែរដែលចូលចិត្តលេងនយោបាយដែលគេគ្រប់គ្រងគណៈបកនៅស្រុកខ្មែរនៅឯទីក្រុងឈីកាហ្គោមួយចំនួនបានព្យាយាមមិនទងចិត្តឲ្យគេចូលជាសមាជិកគណៈបកនោះផង ហើយក៏រកលុយជួយគណៈបកប្រសាអានតូនីពូកែខាងរកលុយអាចនាំអ្នកជំនាញពីនេះពីនោះពីស្រុកខ្មែរពីអីហ្នឹងមកបើករាត្រីស្មោសរឹមជ្រៀងហើយរៃអង្គាសប្រាក់មានក្រុមហ៊ុនអាមេរិកាំងនឹងជួយក៏មានទៀតបាទពពកខ្ញុំចូលរួមគណៈបកហ្នឹងតាំងពីខ្ញុំចាប់ដើមពីអង្គការ KHK ហ្នឹងហើយខ្ញុំក៏ប្រាប់គេថាខ្ញុំធ្វើការទេពេលទៅខ្ញុំធ្វើជាប្រធានអង្គការយើងមិនអាចប៉ះពាល់គណៈបកណាមួយបានទេ ខ្ញុំប្រយោគគេចឹងណាហើយគេចង់ឲ្យខ្ញុំជាមួយនឹងទីស្តេតមួនបុគ្គលឲ្យគេគេថាប្រាក់អេនធនីអាយជួយទៅជួយប្រជាជនជួយជាតិមុនខ្ញុំថាប្រជាជនបើគ្មានជាតិមានអីគេប្រជាជនធ្វើជាជាតិដែរហើយក៏អន់ជាតិជាមួយខ្ញុំព្រោះគេធ្វើកម្មវិធីម្ដងម្ដងគេធ្វើបានប្រហែល50នាក់ខ្ញុំធ្វើកម្មវិធីខ្ញុំពូនប្រាំរយនាក់ទាំងតិចណាបីរយនាក់ដែរហើយខ្ញុំដែរប៉ះពាល់គេលោកពូខ្ញុំអ៊ំខ្ញុំគេនិយាយឲ្យខ្ញុំ
ហើយនឹងដើរវិញនិយាយជ្រុលពេកខ្ញុំក៏ខ្ញុំដាក់ខ្លួនទៅវិញថាខ្ញុំនិយាយដាក់ វិញខ្ញុំនៅឥឡូវនេះមកខឹងម៉ានិយាយចុះពីព្រោះខ្ញុំទៀតទេតែនិយាយក្រោយខ្នងតើតើនិយាយនេះតើនិយាយចូលពេកថាខ្ញុំដើរពីស្ទេតមួយទៅស្ទេតមួយកំទៅកម្ពុជាហ្នឹងតើតែនិយាយមួយស្រីអីឯឈ្មោះអញ្ចឹងវាខុសទីមួយបងប្អូនដែលគេយកខ្ញុំទៅទីទៀតគេនោះតែគេរាប់អានខ្ញុំជាមនុស្សប៉ាខុសឈ្មោះគេឈ្មោះអីហើយយើងជាខ្មែរជាចាស់ចាស់ចាស់មិនដែលគ្មានថ្ងៃណាពូនណាហោកសិបឆ្នាំតើហើយយើងទៅនិយាយថាធ្វើទៅទ
lâu thì nhiều miền đọc và tục sở lại liền, và tục tắt
Grang Sling Balkmain, Test Chichun, Tuck Bung at the Raya, Tan, and Dong. Jim Chui on coffee to Lavinum, Pichan, and Sign Dog Fun Janet, Jim Chui off it at Jerai. Lenin Titan, the Jump Tours last, who are now Kapung Jam with it. Reap Jamming. Come the TKK Foundation and keep on a public at home and you meet them in our time I submit. You mean come home with a millionaire come home in my statement? គេនឹងចោះទៅជាមួយនឹងខែ6ពីឆ្នាំ2020បើគេចោះទៅគេឃើញ Hi, come home, Miss Kate, about program and talking and sign checking how the moon lap. She takes it to move and have a moon yet. I can tell but now I have my mother and tap with me. Women, Joey, you have a dial jump and plan and chop to them. I bring chop down and have a joy. The morning. Young the Joey shows a command to your crumb again to put around by a commenter with the commenter off and I'm in that band with my cat at home. Now that I get out and gave it half to Jim. I don't tell Mike. អរេខ្ញុំក៏មកឆាលខ្ញុំវិជ្ជាជីវៈដែរឲ្យខ្ញុំឆែកក្នុងតារាមដែរណាខ្ញុំឆាលនៅទៅទៅវិជ្ជាជីវៈទៅឲ្យប្រជាជនមកជួយយកជួយយកគេទៅតែជាគេនេះអូខេខូចឈ្មោះមុខមាត់គេដែរណាខ្ញុំបានសួរពីគម្រោងរបស់ KHK ដែល Anthony Su បានដឹកនាំនៅឆ្នាំថ្មីនេះតើមានអ្វីខ្លះគេក៏រៀបរាប់ប្រាប់ខ្ញុំយ៉ាងក្បោះក្បាយដូចនេះគម្រោងខ្ញុំគេការខ្ញុំឡើយនេះក្រុមនៅស្ទឹងត្រែងនឹងកំពុងនឹងជួយដល់បួនឆ្នាំនឹងហើយតែគ្មានគេការអស់ណាអ្នកដាក់ឡានទៅផ្ទះនឹងទៅផ្ទះនឹងទីទីជីស្រះជីងដងស្លារៀនក្មេងប្រាំងបាល់ក្មេងទុកទឹកហើយឲ្យហើយឡើងនឹងទីកង់ជាងឲ្យហើយឥឡូវគម្រោងទីប៉ុនទៅបំផុសនេះខ្ញុំក៏រងពីការដើម្បីថាធ្វើក៏រឿងតែកន្លែងណាមួយដើម្បីធ្វើកន្លែងចំចាស់ចាស់នេះ ព្រោះនឹងព្រោះអង្គការដែលព្រោះក្រុមហ៊ុនដែលគេត្រូវគេជួយខ្ញុំនឹងទីក្រុមរងគេចង់ធ្វើអញ្ចឹងទីចង់ធ្វើមិនចូលចាស់ចាស់ដល់មានផ្ទះនៅគ្មានគ្មានដែលប្រហូមដូច្នឹងគេនឹងគឺជាផ្នែកខ្ញុំហើយខ្ញុំតាមប្រាប់ឈ្មោះក្រុមហ៊ុនមួយណាឲ្យប្រូបតតតតទៅគេបកគុលលុយមកបើខ្ញុំបញ្ចេញឈ្មោះហ្នឹងលុយមិនតិចទេលុយរាប់ម៉ឺនដុល្លារហើយគម្រោងខ្ញុំជួយអញ្ចឹងជួយមិនជួយចាស់ចាស់មិនមែនឲ្យគាត់
welfare system ấy. Ba. Hay khmeng khmeng nưng ta mà nưu tia chì mùi nưu tia chì mùi nưng của ta chắc chắn nưng mơ tui khmeng khmeng nưng tơ ca tờ riêng. Bọn nhà anh tờ riêng cái cha program khi nông tế nưng mà nói dô chô mà nưng bà nì tòa nè anh riêng. Riêng program mùi chọc hơi và ta chọn tờ khá lịch nưng nưng cao dù vi xếp bà cô lọc nè anh chọn rì khá lịch tiết. This is long term investment nè nhưng riêng chọn đại chì mùi nè. Vì tù krom hôn nhìn khi ta mà bộ phục lộ khi tờ India, khi tờ Guatemala, khi tờ bà tích xinh xinh. Khi chui dialysis center, khi chui salarin, khi chui homeless shelter. Lấy khi chắc đại dương cho mỗi ông các HK, đồng bây chui đi đầy lãnh thông mai dương nhé. Và dương, thơ tâm trao dự thơ cho bác lo, dương mai chui thông minh trả nạ. Thì mỗi khi ta chắc chắc nâng dương đời đời phải cho một con mà chui quạt nâng. Thì tí viết mình, miền ai, miền ra, tí mục tơ tư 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 ai riêng bàn, tí ai thơ ai hình cái cha mỗi bàn. Nhưng trong bởi liên khẳng skill ấy mỗi, technical skill. Nên chắc dưa mà ổn chết, dưa mong chăm mà ổn lùi ổn ổn tài cả tế. Chúng mẹ ổn kinh nâng ổn nhiên ở quay mùi. Và thà khang tế rưu khang đề, rưu khang cầm xưa rớt khang cầm xưa rớt. Thôi mùi bởi kì bởi chôl, bởi cô mùi dưng mẹ mà chân ám mẹ ổn. Chân ám cao thì bởi cô mùi tiết. Bởi nên bởi cô là thà dưng chân ám mẹ khi bởi cô hà sẽ mơn chân ám cao. Và mà phay mơn là càng đọc mơn, bởi dưng maintain system bởi dưng tập năng ấy. So that is KHK so far, that's why nhóm đại sân. We've been back and forth, back and forth, so come on, we threw our program, we've been chewy her to me, up by a shop, kika mui, punchinama, eastern train. Lucky being low, low, give me a my job, I. Low, tire, crack, now, mui, keep that, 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 and then, you put it in the clay, happy, me, and chop the winner. How you mean, on car, after company, they know Illinois, game, the food convention, entire United States, and happy. Food convention they raised between $18 to $19 million. Now they just give me a good news. They just allow KHK to be the non-profit organization that
Food Convention Center nâng every register the ông chủ đại diện thì register thì ở tập năm đô la $5 coin sản phẩm organization kỷ niệm bốn organization KHK is one of them by year là những phụ nữ chăm chỉ proposal hay là poster ở tặng cái mới by year thứ lại nó tới là $10,000 các bạn nhé $10,000 that's just a small money to do it again.แล้วกี่ประกอบรายการใครแพตตี้ยังไงทีผมมุ่งในดินเปล่าคือที่เอาโยกเฮชเชตระดับไรหนึ่งมุ่งนั่นก็ big step already convention รอบปอนรอบปอน organize รอบปอนอาคมผลมาวไทยนั่น is in New Orleans so I'm very excited ตอนที่ไงสักแต่กี่ปรับคุณนุ่มมา I have not sleep I've been working a lot of projects ที่จะจำทำให้อาจารย์นั่งมาสปาร์ลอยกี tax exemption I ที่ตายยังยึดจำเทจุบัสLui Chow March Nam Krau, people on Palmi, and people on Palmi, something is going to be big. So that's where we are so far. Khiem Sua Pi, Chum Nong Tiet Tong, Rwa Anthony, Chum Mui Nung Ratthapi Baal, Kampuchee, Rwa Khwang, Anthony, Ka Niyay Prabtha. Nyom Prab Angka, Nyom Prab Company, Da Nyom Ke Mo Interview, Ke Chub Nyom Ka Ngai Sopha, Lunch Meeting with Nyom Nung Prab Tha.Do you associate with the government? I associate with them, but I don't take nothing free from them. They go, what do you mean? I go, if you call them, you know, you subject them to the night. I go, if you call them, you call them government, you know, you have to find some pressure here, some pressure here, some pressure here, you know, you know, what are you going to do? I go, oh, that's good, you know, that's not smart. If you call them, I don't know, man, that are doing now. You know, you know,ดูฉันยิ่งสับจะติงตับมือนตรำตับมือนไตหัวยมปกครองไรปกครองนายหัวยมปลายจะหัวยม I associate with the government by the law by the regulation but I want my own property and my own that you know my project to be on the self-sustain you know I follow the rule team whatever the rule they got but it's going to be my area my town my land but okay ตับตรำตับมือนไม่ nothing คือโอเคงั้นใส่เลยนึงYom is so excited on me that they just tell you, Yom is having money. It's just something. Because they're going to donate 10% of what they profit. Can they profit TV money or they profit in hundreds of millions? Okay? Stop lien, apply lien, run by Yom 10%. But, Yom ko ban tae chun po, oi Anthony Su, ban to pe saka kam khmai, chui khmai ni.ឲ្យប្រកបដោយជោគជ័យកាន់តែធំឡើងទៅអនាគតបាទអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានតទៅទៀតនេះខ្ញុំសូមបន្តអានសៀវភៅរឿងពីរបបផ្ដាច់ការមកប្រជាធិបតេយ្យរបស់លោកសាស្ត្រាចារ្យ Jean Sharp នៃស្ថាប័ន Albert Einstein ក្រុង Boston រដ្ឋ Massachusetts ស្ដីពីការជ្រើសរើសមធ្យោបាយនៅក្នុងយុទ្ធសាស្ត្រចម្បងអ្នកធ្វើផែនការត្រូវជ្រើសរើសយកមធ្យោបាយតស៊ូសំខាន់សំខាន់សម្រាប់ប្រើប្រាស់ក្នុងទំនាស់គេត្រូវវិភាគមើលគុណសម្បត្តិនិងការខ្វះខាតនៃជម្រើសទាំងឡាយសម្រាប់ការតស៊ូមានជាអាចការច្បាំងតទល់តាមកម្លាំងយោធាការធ្វើសង្គ្រាមឆ្មក់ព្រៃនយោបាយរើបំរាស់ឬក៏មធ្យោបាយដទៃទៀតក្នុងការជ្រើសរើសនេះអ្នកធ្វើយុទ្ធសាស្ត្រត្រូវពិចារណាសំណួរខ្លះដោយខាងក្រោមតើពួកប្រជាធិបតេយ្យមានសមត្ថភាពប្រើមធ្យោបាយនេះដែរឬទេតើមធ្យោបាយដែលជ្រើសរើសនេះនឹងប្រើកម្លាំងប្រជាពលរដ្ឋដែលគេជាចិនដែរឬទេតើមធ្យោបាយនេះផ្ដោតទៅលើចំណុចខ្សោយនៃរបបផ្ដាច់ការឬក៏ជាការវាយប្រហារទៅលើចំណុចខ្លាំងរបស់ពួកគេតើមធ្យោបាយទាំងឡាយនេះនឹងជួយឲ្យក្រមប្រជាធិបតេយ្យមានការទុកចិត្តលើខ្លួនឯងកាន់តែខ្លាំងឬក៏មធ្យោបាយទាំងនោះតម្រូវឲ្យមានការពឹងផ្អែកទៅលើភាគីទី3ឬក៏ជំនួយពីបរទេសតើការប្រើប្រាស់មធ្យោបាយដែលជ្រើសរើសនោះមានប្រវត្តិបាត់ពិសោធន៍បែបណាខ្លះក្នុងការផ្ដួលរំលំរបបផ្ដាច់ការតើមធ្យោបាយទាំងនោះនឹងបង្កើនឬក៏បន្ថយការខូចខាតនិងមហន្តរាយដែលអាចកើតមានឡើងក្នុងការប្រឆាំងតទល់នៅថ្ងៃមុខដែរឬទេប្រសិនបើគេសន្មតថាគេបានជោគជ័យក្នុងការផ្ដួលរំលំរបបផ្ដាច់ការតាមមធ្យោបាយតស៊ូដែលគេបានជ្រើសរើសនឹងមានឥទ្ធិពលបែបណាទៅលើប្រភេទរដ្ឋាភិបាលថ្មីដែលនឹងលេចចេញពីការតស៊ូនោះ
ដែលពុំមានប្រយោជន៍នៅក្នុងយុទ្ធសាស្ត្រចម្បងដែលគេរៀបចំឡើងក្នុងចំពោះមុនយើងបានវិនិច្ឆ័យថានយោបាយឬបម្រាស់ផ្ដល់នៅការមានប្រៀបយ៉ាងខ្លាំងទៅលើមជ្ឈបាយតស៊ូឯទៀតព្រោះអ្នកយុទ្ធសាស្ត្រត្រូវពិនិត្យមើលស្ថានភាពទំនាស់របស់គេហើយសម្រេចថាតើនយោបាយឬបម្រាស់នឹងផ្ដល់នៅចម្លើយវិជ្ជមាន ទៅលើសំណួរទាំងឡាយខាងលើនោះដែរឬទេស្ដីពីការរៀបចំផែនការដើម្បីលទ្ធិប្រជាធិបតេយ្យគេគួរតែចងចាំថាក្នុងការប្រឆាំងនឹងរបបផ្ដាច់ការគោលបំណងនៃយុទ្ធសាស្ត្រចម្បងពុំមែនមានត្រឹមតែការផ្ដួលរំលំនៃផ្ដាច់ការនោះទេគឺរៀបចំឲ្យមានប្រព័ន្ធប្រជាធិបតេយ្យមួយហើយធ្វើឲ្យរបបផ្ដាច់ការថ្មីមួយទៀតងើបមិនរួច ដើម្បីសម្រេចគោលបំណងបែបនេះមជ្ឈបាយដែលគេជ្រើសរើសសម្រាប់ការតស៊ូត្រូវតែជួយធ្វើឲ្យមានការប្រែប្រួលក្នុងការបែងចែកអំណាចនៅក្នុងសង្គមនៅក្រោមរបបផ្ដាច់ការប្រជាពលរដ្ឋនិងសង្គមស៊ីវិលមានសភាពទន់ខ្សោយណាស់ហើយរដ្ឋាភិបាលមានអំណាចខ្លាំងពេកប្រសិនបើគ្មានការផ្លាស់ប្ដូរឲ្យមានតុល្យភាពអំណាចទេនោះអ្នកត្រួតត្រាមួយក្រុមទៀតប្រសិនបើគេចង់អាចខ្លាយទៅជាពួកផ្ដាច់ការដូចក្រុមចាស់ដែរ ដូច្នេះហើយបានជាគេមិនស្វាគមន៍បដិវត្តន៍ព្រះបរមរាជវាំងឬក៏រដ្ឋប្រហារនោះនយោបាយឬបម្រាស់ជួយឲ្យមានការបែងចែកដ៏សមរម្យមួយនៅអំណាចពិតប្រាកដតាមរយៈការប្រមូលផ្ដុំក្នុងសង្គមមនុស្សដើម្បីប្រឆាំងនឹងរបបផ្ដាច់ការដោយដែលបានពិភាក្សានៅក្នុងជំពូកទី 5 វិធីនេះអាចកើតមានឡើងទៅតាមបែបបទមួយចំនួនការបង្កើនឲ្យមានសមត្ថភាពតស៊ូអហិង្សាមានន័យថារដ្ឋាភិបាលរបស់ផ្ដាច់ការដើម្បីការជិះជិនហិង្សាលែងសូវមានប្រសិទ្ធភាពក្នុងការគម្រាមកំហែងនិងទាក់ទាញឲ្យមានការចុះញោមពីសំណាក់ប្រជាពលរដ្ឋហើយនៅពេលនោះប្រជាពលរដ្ឋនឹងមានមធ្យោបាយខ្លាំងក្លាសម្រាប់តទល់ហើយជួនកាលរារាំងអំណាចមេផ្ដាច់ការទៀតផង លើពីនេះទៅទៀតការប្រមូលផ្ដុំយកកម្លាំងប្រជាពលរដ្ឋតាមរយៈនយោបាយឬបម្រាស់និងពង្រឹងស្ថាប័នឯករាជ្យនានានៅក្នុងសង្គមគេពុំអាចភ្លេចយ៉ាងឆាប់រហ័សនៅការដែលគេបានបញ្ចេញអំណាចដ៏មានប្រសិទ្ធភាពម្ដងរួចមកហើយនោះទេចំណេះដឹងនិងទេពកោសលដែលគេបានទទួលក្នុងការតស៊ូនិងពង្រឹងប្រជាពលរដ្ឋ មិនបណ្ដោយឲ្យពួកដែលអាចខ្លាយទៅជាអ្នកផ្ដាច់ការគ្រប់គ្រងតាមការសង្កត់សង្កិនបានដូចងាយការប្រែប្រួលនៃតុល្យភាពអំណាចបែបនេះនៅទីបំផុតនឹងប្រហែលជាធ្វើឲ្យមានការកសាងសង្គមប្រជាធិបតេយ្យមួយដែលរឹងមាំស្ដីពីជំនួយពីក្រៅជាផ្នែកមួយនៃការរៀបចំយុទ្ធសាស្ត្រចម្បងការវិភាគទៅលើទួនាទីនៃក្រុមតស៊ូខាងក្នុងនិងសម្ពាធពីខាងក្រៅដើម្បីផ្ដួលរំលំរបប ផ្ដាច់ការគឺជាការចាំបាច់ក្នុងការវិនិច្ឆ័យនេះយើងបានពន្យល់រួចហើយថាកម្លាំងសំខាន់នៃការតស៊ូត្រូវតែចេញពីផ្ទៃក្នុងប្រសិនបើគេបានជំនួយអន្តរជាតិជំនួយនោះនឹងជំរុញឲ្យការតស៊ូផ្ទៃក្នុងមានកម្រិតខ្លាំងបន្ថែមទៅតាមនោះដែរដើម្បីជាការបន្ថែមដល់គូសមមួយគេអាចធ្វើការខ្នះខ្នែងប្រមូលផ្ដុំមតិអន្តរជាតិឲ្យប្រឆាំងនឹងរបបផ្ដាច់ការនៅក្នុងបុព្វហេតុមនុស្សធម៌សីលធម៌ឬក៏សាសនា គេអាចខ្នះខ្នែងឲ្យមានការដាក់ទណ្ឌកម្មទៅលើរបបផ្ដាច់ការខាងការទូតនយោបាយនិងសេដ្ឋកិច្ចពីសំណាក់រដ្ឋាភិបាលនានានិងអង្គការអន្តរជាតិទណ្ឌកម្មទាំងនោះអាចមានទ្រង់ទ្រាយជាសេដ្ឋកិច្ចការឈប់ផ្ដល់គ្រឿងសព្វាវុធយោធាការបន្ថយកម្រិតទទួលស្គាល់ខាងការទូតឬក៏ផ្ដាច់ចំណងទូតទាំងស្រុងការហាមឃាត់មិនឲ្យមានជំនួយសេដ្ឋកិច្ចនិងការធ្វើវិនិយោគនៅក្នុងប្រទេសផ្ដាច់ការ ការបណ្ដេញរដ្ឋាភិបាលផ្ដាច់ការពីអង្គការអន្តរជាតិនានានិងពីផ្នែកផ្សេងៗនៃអង្គការសហប្រជាជាតិលើពីនេះគេអាចផ្ដល់ជំនួយអន្តរជាតិដូចជាការត្រួតត្រងខាងលុយកាក់និងទូរគមនាគមន៍ទៅឲ្យពួកប្រជាធិបតេយ្យដោយផ្ទាល់អរនេះនេះជាទីមេត្រីខ្ញុំសូមផ្អាកការអាននេះតែត្រឹមនេះសិនចុះចាំថ្ងៃក្រោយបន្តទៀតបាទគឺការរៀបចំយុទ្ធសាស្ត្រចម្បង ខ្ញុំដឹងថាពីនេះពីនោះរបស់ខ្ញុំវាច្រើនរឿងហួសពេកហើយខ្ញុំក៏ដឹងថា attention span ឬការប្រុងស្មារតីស្ដាប់របស់លោកអ្នកនាងមានអ្នកស្ដាប់នឹងមានកម្រិតមិនវែងណាស់ទេមនុស្សយើងស្ដាប់តែមួយសន្ទុះទៅវាធុញហើយដូច្នេះហើយការដែលខ្ញុំ
ចាប់បញ្ច្រកព័ត៌មានឬក៏ដំណឹងឬក៏សារៈសំខាន់ផ្សេងៗក្នុងពីនេះពីនោះវិញជាងកន្លះម៉ោងជាងកាលជិតមួយម៉ោងមានពេលខ្លះលើសមួយម៉ោងទៅទៀតបែបនេះគ្មានអ្នកណាគេទៅចាំបានទេស្ដាប់ហើយក៏មិនដឹងណាស់និយាយពីស្អីផងអាចនឹងដេកលក់ទៅហើយផងក៏មិនដឹងតែមិនដឹងធ្វើម៉េចទេបើខ្ញុំវាមានរឿងចង់ជម្រាបនឹងច្រើនពេកបាទភាគច្រើនក៏មិនជារឿងសំខាន់អ្វីទេតែពេលដែលខ្ញុំ មានដល់សល់នឹងវាតិចមិនដឹងថ្ងៃណាដួលតោងប្រកាសចាប់មិនឆ្នះនោះឡើយបាទថាឲ្យខ្ញុំក៏សុំដូចជាចង់សុំបន្ថែមមួយកូនរឿងទៀតគឺសម្បត់មួយច្បាប់របស់លោកដែលហៅខ្លួនឯងថាឈាមខ្មែរមហានគរសតវត្សទី21សម្បត់នេះខ្ញុំបានទទួលយល់ហើយតែមិនចេះបានអានជូនស្ដាប់សោះពីទំព័របាទមានពីទំព័រទេបណ្ឌិតសេនណែន បានទទួលតាំងតែពីថ្ងៃទី30មិថុនាពី2016សង្ស័យថាជាអន្តិតឬថាអន្តិតខ្មែរក្រៅបាននិយាយពីតើសម្លាប់យួនបាបឬមិនបាបខ្ញុំថាចាំស្អែកវិញចុះនឹងអាចស្ដាប់បានពេញត្រចៀកបាទយើងចង់ដឹងថាកាលបើព្រះលោកហាមិនឲ្យសម្លាប់មិនឲ្យផ្ដាច់ជីវិត បានណាទេបានណាទេរមណីណាម្ដេចក៏សម្លាប់យួនមិនបាបអីចឹងសូមរងចាំស្ដាប់ខ្ញុំនឹងអានចម្លើយជួយស្ដាប់នៅថ្ងៃស្អែកថ្ងៃនេះសូមអេវ៉ាំងពីនេះពីនោះ